បាទនេះគឺ យើងសុំគាត់ទៅយើងសុំផ្ដាច់អស់ហើយ អញ្ចឹងបងណា ចា នេះមេតបអុបអុកនៀកកាយមួយអញ្ចឹងហ៎បងហ៎ នេះកាយមួយ អុកនៀកកាយមួយនឹងសិតតែមេតបហ៎បងណា មេតបនេះនេះ OK បាទ នេះលោកតាពុំ នេះមេនេះមេតបបងស្រីកំងមេតបនេះបងណាបាទនេះលោកតានេះតាកងលេង លោកតាកុំលេងគាត់ចិន អូគាត់ចិនតែបងមើលដូចមែនភាគរយបង ដោយស្អាត ដូចស្អាតដែរបងណាបែបតៃណាមែនអរគុណបងស្រីដែលមានភាពជឿជាក់លើខាងជាងចម្លាក់ប្រម៉ែនេះអញ្ចឹងឈើបងស្រីបាទគឺឈើពិសេសបាទមុននឹងយើងធ្វើគឺយើងមានរៀបចំអ្វីត្រឹមត្រូវបានមិនចេះតែធ្វើទេណាបាទអញ្ចឹងអរគុណសម្រាប់ការជួយ like share របស់ពុកម៉ែបងប្អូនអ្នកលេងវត្ថុស័ក្តិសិទ្ធិ25ខេត្តក្រុងបាទយើងមានរៀបចំវិធីត្រឹមត្រូវបន្ទាប់ហើយបាទយើងរៀបចំធ្វើបាទតួអង្គមួយមួយបាទអញ្ចឹងពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្ត25ខេត្តក្រុង បាទបងដែលគាត់ស្រឡាញ់នៅទឹកដៃស្នាដៃកូនខ្មែរបាទបងជាគ្រូបាទជាគ្រូបាទខាងកាន់ស្នងរូបបាទបងដែលគាត់មើលវីដេអូនេះហើយបងអាចកំងបានបាទដូចជាបាទលោកយាយម៉ៅលោកយាយពេញបាទតាដបងដៃតាដបងកញូងដែលដូចបោះបងស្រីនេះគឺគាត់កំងលក្ខណៈបែបបាទលោកតាលក្ខណៈគាត់ជាមេតបណាបាទហើយបាទនេះគឺលោកតាដែលគាត់កំងបាទដោយបងដែលមើលវីដេអូខាងលើអញ្ចឹងណាបាទបន្តមកហើយមួយទៀតលោកតាដែរតែបែបចិនបាទអញ្ចឹងរូបមួយមួយយើងសុទ្ធសឹងតែមានក្បួនខ្នាតត្រឹមត្រូវពុកម៉ែបងប្អូនបាទគឺមិនតូចមិនដូច100%ទេពុកម៉ែបងប្អូនប៉ុន្តែអាចពុកម៉ែបងប្អូនឲ្យបន្ទុកបាទបានប្រហែលភាគរយពុកម៉ែបងប្អូនឲ្យជួយឲ្យបន្ទុកផងបាទរីឯតួអង្គមួយទៀតគឺយើងធ្វើបាទយើងធ្វើលោកកងលេងបាទកងលេងអញ្ចឹងណាបាទហ្នឹងលោកតាចិនបោះបងស្រីបាទអញ្ចឹងបងដែលគាត់មានបាទមានអឺខាងដូនតាឬខាងរូបបាទដែលបងគោរពបាទបងគោរពបងអាចកំងបាទឲ្យយើងឆ្លាក់បានបាទអញ្ចឹងបងនៅតាមបណ្ដាខេត្តក៏គាត់ផ្ញើបានដែរបាទបងអេត Telegram លេខប្អូនមួយមក099 86 77 78រីឯប្រព័ន្ធ Smart 081 86 77 78បាទឈើរបស់ពុកម៉ែបងប្អូនមកគឺយើងមានថតវីដេអូត្រឹមត្រូវអញ្ចឹងពុកម៉ែបងប្អូនលែងបារម្ភហើយពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនដាក់មកវរៈប៊ុនឋានបាទសារទូតំពងឬពុកម៉ែបងប្អូនផ្ញើមកផ្ទះខ្ញុំផ្ទាល់បាទយើងមានផ្ទះមានកន្លែងត្រឹមត្រូវបាទគឺកែងផ្លូវសាលាសវណ្ណភូមិកែងផ្លូវ95ផ្ទះលេខ 3A 3B បាទផ្លូវ420ពុកម៉ែបងប្អូនណាហើយកុំភ្លេចជួយ follow page ខ្ញុំបាទជាងចម្លាក់ប្រម៉ែននេះនិង TikTok ផងពុកម៉ែបងប្អូនណាបាទខ្ញុំបាទជាងចម្លាក់ប្រម៉ែននេះសូមអរគុណសូមជម្រាបលាបាទ។